ไปไปไปก็สบายดีในบ้านมีการประชุมครูนะนี่ก็ต้องได้หลายเนื้อได้ได้คนไอ้กูได้จะได้ครับอะไรเต็มหมดครับอาจารย์อยู่นะครับจ้าในตรงใต้ยมสมอคนเนี่ยไปบ้านมีนักมีนาทีนี่จะให้วัดตรงนี้ตอนนี้ให้คุณพี่มาดูที่จะไปดูครั้งหนึ่งแล้วก็จะมาดูน้องๆจะไปจนถึงวันที่important for us as a วัดตรงนี้บ้านในใครมีที่ปักได้สมมติพวกยืนกับโดยที่ในใครจะกันเลยจะได้เจอคนของเราเอสมาจากไหนกันขอบคุณคุณผู้การตาตุ้มนี้แต่ตัวยังได้บ้านตัวคิดปักได้แบบนี้ดีกว่าทางบ้านนู้นนั่นเลยអ្វីដែលពួកខ្ញុំទទួលបានមានតែទីចាប់នឹងការអភិវឌ្ឍធ្វើការពួកយើងនឹងចូលប្រកាន់ពួកយើងតែប៉ុណ្ណឹងវត្តមាន is the suffering that the government tried to ask ពួកយើងដែលជាស្ត្រីសុខតែជាអ្នកទោសរបស់តុលាការសុខតែជាអ្នកទោសរបស់រដ្ឋាភិបាលវិការតបាយរបស់ពួកគេ Human and as the prisoners of the court or the government. សំបីតាលោកយាយគាត់មានប្រជជនដល់ទៅ76ឆ្នាំក៏គាត់ទៅជាអ្នកទោសរបស់រដ្ឋាភិបាលគាត់ជាប់ពន្ធនាគារដល់12ដងហើយខ្ញុំដែរហើយអពុយមិនស្គាល់76 years old is the demanding more jail for two time ឯកថាបញ្ហារបស់ពួកខ្ញុំនេះខ្ញុំយកទៅនិយាយទៅដល់ថាអន្តរជាតិហើយនៅជួយអន្តរជាតិគុំអាមេរិកបោះលែងអ្នកធ្វើទៅមានគាត់នេះសម្រាប់our issue will be raised យើងមកក្តីមកអាបាយការនិយាយរឿងអីហ្នឹងប្រាប់គាត់ឲ្យអស់ទៅ I have this my teacher says service the case a bunch of blame several times
and I have also been following the situation closely, and we have raised the case of Titwinnell at the UN Human Rights Council and in forming of letters and communications to the Cambodian government. បានជាការប៉ះរកគាត់ត្រូវបានលើករណីសុខភាពគាត់នេះហើយនឹងករណីនឹងបង្កនេះច្រើនដល់មកជាមួយខាងយើងជាពិសេសខាងគណៈសាសនាអង្គការផងដែរពីពីនឹងហើយតាមបានយើងនៅតាមការពុះជាពិសេសការទីនេះគឺដល់ដល់ផងដែរនៅការអង្គការជាតិ As I met with Titwinnell earlier this morning when I visited the CC2 Collection Centre. I thought my new book about the Chuk Nye Titwinnell died in Kwanlikia, CC2. I was not able to have a confidential meeting with her, so I only met with her briefly. គាត់បានជួបផ្ទាល់ជាសង្កាត់ទៅជួបគាត់សុភាជាសង្កាត់ទៅគាត់ជួបជាជួបគាត់លឿនលឿនណាស់ So I was able to assure her that we are following the case carefully and that we have been awaiting the communications from the government to respond to the letter sent by the UN បានអញ្ចឹងគាត់នៅតែតាមដានណាលើករណីរបស់ខ្លួននេះតែដល់បានជួយតាមទៅអត់ទៅហើយលោកកាត់ឬក៏ធ្វើការជាមួយខាងរដ្ឋាភិបាលទៅលើកណ្ដាលនេះអ្នកពីតកោចូលពិសារ want to leave you this evening to have a commemoration of the 1-year anniversary of her detention បានចាំមកគាត់មកទីនេះដើម្បីចូលរួមផងដែរចំពោះការប្រមូលដែរនៃការជាប់គាត់នេះមកឆ្នាំឆ្នាំទី8 Because what is important tonight is to remember Titwinnell and also all the other human rights defenders particularly the women who have been arrested and detained during this long struggle ព្រោះដើម្បីជាការរំលឹកណាដល់ការជាប់ពន្ធនាគារគាត់ឆ្នាំហ្នឹងក៏ដូចជាអ្នកទឹកមនុស្សផ្សេងៗផងទាំងដែរចូលរួមក្នុងការរំលឹកទឹកមនុស្សគាត់Okay, so thank you very much, and I wish you well with your meeting tonight. អរគុណច្រើនហើយសូមជូនពរឲ្យពិធីនៃការបិទទៀតណាបានជោគជ័យណាអរគុណចំពោះការផ្តល់កិត្តិយសសម្រាប់សូមបញ្ជាក់ថាគាត់ថាស្រីទេវលីគាត់គឺជាស្រីកណិសាស្អប់ចាគាត់តបអាហង្សាចាបើសិនជាគាត់ចេះប្រើអាហង្សាតាមមួយពពុះខ្ញុំគាត់ក៏ដល់គាត់នេះតែថាគាត់តបថាគាត់សុបិតតែសម្ដីអសន្និមត្តរបស់គាត់តែចេះផងគាត់មិនដែលដាច់ខាតចា I would like to inform you that the one is in the center a woman by defender of the justice of our community. She's not, she never commit any crime. If she commit something wrong, we are not protected. That's why we need to protect her. ខ្ញុំជឿថាអ្នកស្រីដែលបានជួយគាត់ខ្ញុំអរគុណយ៉ាងខ្លាំងព្រោះខ្ញុំសារគាត់តែដោយសារអ្នកស្រីក៏ជាស្ត្រីដែរគាត់ជឿថាគាត់ជួយបញ្ហានេះចឹងខ្ញុំមានសង្ឃឹមជឿជាក់យ៉ាងខ្លាំងពីគាត់ណា So you can believe you understand clearly about a woman issue especially Cambodia and thank you so much and I've worked with my colleague special rapporteur on human rights defenders on the case as well បាទគាត់នឹងលើករឿងនឹងផងដែរជាមួយនឹងខាងអ្នកពិការពិសេសទៅលើអ្នកការពិសេសនេះតាមជាគំរូក្រៅបងដាក់ឡាក៏អាចឡើងមកតែស្ដាប់ឡើងចង់បានហាក់អូយអត់ដល់ផ្លែទៅ
ទោះបីពួកយើងរងនៅអង្គើអតិថិជនពួកយើងត្រូវជួបនឹងពីបញ្ហាប្រព័ន្ធតុលាការប៉ុន្តែពួកយើងក៏នៅតែមានអ្នកទទួលដឹងឮថាពួកយើងពិតជាគ្មានកំហុសពួកយើងពិតជាត្រូវការអតិថិជនអញ្ចឹងពួកខ្ញុំពិតជាអរគុណចំពោះអ្នកស្រីរស់ណាស្មិតខ្លាំងណាស់តាមដែលផ្ដល់ភាពគាំទ្រដល់ស្រីទាំងនេះអរហើយបងប្អូនសហគមន៍កុំអានជើងទៅផ្ទះមិនបានចប់ទេមិនបានជាបេះដៃវិញខ្ញុំគិតថាបើសិនជាអ្នករៃអ្នកស្រីរ៉ូដាស្មីតគាត់លើកបញ្ហានេះជាមួយរដ្ឋាភិបាលវាជាការល្អ
ណាអូ